ួស្តីមិត្រីភាពមុននឹងជម្រាបលើកហាត់ប្រណមចំពោះកាយចោះចំគុណអង្គព្រះរតនត្រៃមាតាបិតាដែលឲ្យកំណត់គុណឆាតគុណគ្រូនៅជ្រៀងជប៉ីតែជុំទៅដុកតង្អែតពថៅដៃលៃមានគុណឈ្មោះតខាន់នេះជាគ្រូអ្នកទាំងពីរធ្លាប់រកស៊ីចំនួនបុរាណសូមគុណទាំងអស់ជួយឲ្យស្កាន់ស្កាន់ដល់បណ្ណាល័យសយន្តរាដល់បងប្អូនញាតិអ្នកស្ដាប់បញ្ចេញសូរស័ព្ទទៅកាលណាតើសិនមានឈ្មោះថាវោហាឯខ្ញុំមានឈ្មោះថាភិរមនេះរត់បានឲ្យងាយជាផ្លូវការមិនមែនអាត្មាអួតខ្លួនឯងឥឡូវពេលនេះដឹងថាតាខែងរួចមានរឹតសំលេងក៏ធ្ងន់មានពាក្យពេចបញ្ញានាមឈ្មោះតាវោហាសុនណែនបាទដែលខ្លួនដាក់ងារជាមុនមិនមែនលើគុណសម្បត្តិខ្លួនអីមានភពវាសនាបណ្ណាល័យសយន្តរាបានថតភ្ជាប់ឥឡូវពេលនឹងតារៀបរាប់បញ្ចេញសូរស័ព្ទពាក្យសម្ដីដល់បណ្ណាល័យដោដងឧត្តមមើស័កសមមានរឿងអីពាក្យថាឆ្លើយឆ្លងជំរាបយបៃបើច្រៀងតឯងឃើញទុំកប់បីកេះជប៉ៃបើចាញ់ទៅចុះណាអាយេយអើហើយអេកអេអៃឥឡូវនេះភិរមប្រាជ្ញួនត្រៀមឈ្លុះខ្លួនចាំឆ្លើយចម្លើយបាទខ្ញុំសួរឥឡូវហើយអើយតែសួរឯងមិនមែនសួរໃຄសួរឯងទៀតណាបាទត្រង់ហូបបាយថាសាយ័ន្តណារាគឺនឹងជាអ្វីអើយចាំប្រៃចេញពីសັບមកគ្រប់សាយក្តីសាយ័ន្តណារានឹងគឺអ្វីខ្ញុំនឹកសង្ស័យកន្លែងនឹងណាហើយអីយ៉ាងម៉េចបានជាមានឈ្មោះអីចឹងអូយ៉ាងទេថាសួរសួរចង់ដឹងជូនតំណែងមកឲ្យបានច្បាស់អវ័យអវ័យមិនសង្ស័យទេសង្ស័យជាងគេតាសាយ័ន្តរានឹងខ្លាំងណាស់មើលសុំពីរូបពីរំមានប្រសាសន៍ចៃជូនឲ្យច្បាស់ដល់ញាតសន្តានអើយអីអេងអើអេងអើអើយើងអេងពាក្យជប៉ុនហៅថាសាយ័ន្តរាគឺយើងលាគ្នា
ចេះដល់ភាសាជប៉ុនបងដូចអង់គ្លេសថាបាយបាយបងប្អូនមីងមីហើយបើនិយាយពីកម្មវិជាសាយន្តណារាបាទសាស្យន្តនេះទេទៀបទៅព្រៃជ្រៅសង្កាត់ក្នុងព្រឹក្សានេះខ្ញុំបាទនិយាយជាធម្មតាគឺថាប្រែចេញពីពាក្យសេចក្តីសាយន្តថ្ងៃទេទៀបរៀបនឹងអស់ស្ដាំងគុតទៅយ៉ែងព្រះអាទិត្យមិនទាន់រលត់ក៏ប៉ុន្តែសូរិយានឹងកងមាត់ព្រៃបាទដូចលាគ្នាអញ្ចឹងដែរពាក្យខ្មែរយើងតាកំសង្ស័យដូច្នេះរឿងនេះរឿងបណាល័យសាយន្តរានឹងបានសេចក្តីខាងកៅដែលនៅឯកម្ពុជាព្រះអាទិត្យប្រចាំបានសេចក្តីអ្វីអ្វីដែលជ្រាលជ្រែបន្តិចទៅហើយបាទពីព្រោះពេលនេះខ្ញុំនិយាយជាត្រើយឥឡូវបណាល័យសាយន្តរាតែនៅឯសហរដ្ឋអាមេរិកជ្រាបន្តិចព្រះសូរិយាយារបាទព្រោះយើងថ្ងៃត្រង់កាលណាឯស្រុកសហរដ្ឋអាមេរិកឯនោះកាលណាគឺសាយន្តរាជ្រាទៅហើយយើងកុំយល់នៃអ្វីទៅទៀតបងប្អូនញោមញាតិជ្រាបតែប៉ុណ្ណឹងតែប៉ុណ្ណេះបងប្អូនដឹងតាក៏ស្ដាប់បានយត្រើយឥឡូវនេះយើងកុំភ្លេចថាអាមេរិកនិងកម្ពុជាត្រូវគ្នាឥឡូវឲ្យហើយបងប្អូនអើយតិចច្រឡំកុំកប់បីពិភពលោកឥឡូវអាមេរិកនិងកម្ពុជាយើងត្រូវគ្នាច្បាស់ប្រកបជាមហាអំណាចធំស្ទៀងស្ទាត់ហើយបានផ្ដិតមេដៃស្រឡាញ់កម្ពុជាក្នុងនេះមិនមែនជានយោបាយគឺត្រង់ត្រង់តាមបទចបៃបាទដូច្នេះយើងក៏អរខ្លាំងក្រៃនឹងបណាល័យសយន្តរាខ្ញុំឆ្លើយតែប៉ុណ្ណឹងតាក៏បានដឹងដូចខ្ញុំដែរពិភពលោកបានស្រាក់លហើយជនជាតិខេមរាបងប្អូនអ្នកទីញាយអ្នកជាវនេះសុភាសិតបទបុរាណហើយនឹងពុទ្ធសាសនាបើដៃហើយឲ្យតាចង់សួរតាសួរមកចុះអីអេអេហើយអេកអេអេត្រឹមត្រូវហើយតាច្បាស់នោះសែនច្បាស់ទេមានប្រសាសន៍អត់មានខុសតាក៏ប្រុសខ្ញុំក៏ប្រុសអើយយើងចោតឆ្លើយហើយយើងដោះសាមិញខ្ញុំមិនឆ្ងល់ពីអ្វីខ្ញុំឆ្ងល់ពីអសអ្នកសអសតែសេដែលហៅថាសាយន្តណារាភាសាមកពីតាសាយន្តណារានេះគឺថ្ងៃរសៀលអាសាយន្តរាជ្រេមិនតិចសពថ្ងៃនៅស្រុកសហរដ្ឋអាមេរិកដោយតាបាននិទានស្ដីអានឹងធម្មជាតិគឺអញ្ចឹងមុខលោកអញ្ចឹងហើយតាត្រឹមត្រូវនឹងត្រឹមត្រូវណាស់ហេបងប្អូនហើយទាំងក្មេងចាស់ស្ដាប់ឲ្យច្បាស់ញាតកុំសង្ស័យសា
្រែស៊ីលជាថ្ងៃយើងត្រង់ហ្នឹងគឺខ្ញុំលែងសង្ស័យចាប់នៃសູ່មួយទៀតសູ່ក្នុងសភាសិតហើយកាត់ឆ្លើយឲ្យច្បាស់សង្ស័យនឹងខ្លាំងណាស់មិនមែនតែសង្ស័យតែខ្ញុំអ្វីបងប្អូនបើឮសំណួរក៏សង្ស័យដែរសន្តានឪម៉ែជាទីមិត្តីសភាសិតបានចងជាទ្រឹស្ដីនៃខាងដើមដូចតទៅអេមានកូនមិនអោយកូនទៅរៀនណាចំណេះរបៀបការនេះនេះមេដាទុកជាមានវិរៈបៃតាទុកជាមានសត្រូវធំតារៀបរាប់ប្រាប់មកខ្ញុំទាំងនឹងខ្ញុំកើតឡើងបើសង្ស័យចុះមេដាបៃតាម៉េចក៏ជាសត្រូវគឺរឿងអ្វីយើងសំណួរលើកសួរយ៉ាងខ្លីចាប់ទៅបៃតាទៅមុខចុះគឺអីយេមានកូនមិនអោយកូនសូត្ររៀនចំណេះរបៀបការនេះនេះមេដាទុកជាមេតវីរៈបៃតាទុកជាសត្រូវធំមិនមែនខុសបើចឹងរឿងហ្នឹងពោះហាមមសុនពេលកុនសួរខ្ញុំមកដោះបាទរៀបរាប់កុំអោយអើចន្លោះទៅរបស់ទីហ្នឹងមើលទៅជាអវ័យម្ដាយឪពុកចិញ្ចឹមកូនមិនគុណប្រាជ្ញទុកជាសត្រូវបាទថាកូននឹងឃានសម្លាប់ឪបានជាសត្រូវខ្ញុំស្ដីហើយបើសិនណាជាឪខ្លះហ៊ានសម្លាប់កូនអានឹងក៏សត្រូវផុតលេខលើដីក្រោមមេឃបើគ្មានព្រៀបធៀបបានអ្វីឥឡូវខ្ញុំឆ្លើយយ៉ាងខ្លីតើបំពេញឲ្យសេចក្តីតាយកអីយកមកថាអីយេអើខ្ញុំឆ្លើយអំពីសត្រូវសិនកុំអាលកាន់ពាក្យវោហាតាចុះកូនទុកជាសត្រូវចុះឪនឹងតាវ៉ាយ៉ាងម៉េចមិនមិននាំកូនទៅបំពេញកិច្ចទុកឲ្យល្ងងខ្លៅទាំងប្រុសទាំងស្រីអេមានកូនមិនអោយកូនកូនសូត្ររៀនអើយចំណេះរបៀបការនានាមេដាទុកជាពឿនពីមានពីវិរៈបៃតាទុកជាសត្រូវធំអញមិនក៏យកទៅឯងធ្វើសត្រូវឆ្លើយមកម៉ាត់មើលឲ្យត្រឹមត្រូវឆ្លើយសំដីប្រាប់មកខ្ញុំមេតាបៃតាមិនក៏ទុកកូនគាត់ជាសត្រូវធំអើងអ
រាយរាប់សាសាប់ប្រាប់មកខ្ញុំកិច្ចចង់នឹងខ្ញុំនឹងសង្ស័យឆ្លើយឲ្យចប់មកសាហើយសង្ស័យទាំងណាសួរខ្ញុំវិញចុះខ្លងឆ្លើយគ្នាមួយសួរមួយអ្នកដោះមែនកាន់តែសួរហើយកាន់តែឆ្លើយអីមានសួរមានចោតមានឆ្លើយនេះចម្លើយដោយបត់ចុបៃបៃតាទុកជាសត្រូវធំនឹងគឺអ្វីមើលសុំឲ្យស្ដីមកឲ្យបានច្បាស់អើយអីយើងអើយមេត្តាបៃតាឪពុកម្ដាយប្រឹងបង្កើតមិនក៏ទុកជាសត្រូវនឹងក៏ធំណាស់អើយអាយ៉ាអែងស្មានតែគាត់ច្រឡំឥឡូវអួយគាត់ហំកិនមកខ្ញុំទៀតអែងនេះព្រែកសោព្រៀតចិត្តកាលពីមុនចង់បឡំគាត់ថាចោតមកវិញថារឿងអីហេតុអីបង្កើតកូនបានមកហេតុអីក៏ចាត់គាត់ជាសត្រូវធំបំផុតដងណេះគេខ្ញុំមិនមែនសំឡុតក៏ប៉ុន្តែចង់ប្រឡំលេងសំដីណាឥឡូវរឿងនេះវនីអីចេះគេទេបើតាមខ្ញុំមិនវាចៃវេពីព្រោះដើមសັບពាកសេចក្តីថាមានកូនមិនអោយកូនសូត្ររៀនចំណេះរបៀនសិលវិជ្ជាអវ័យអវ័យចាណាអានេះបើមេត្តាអោយរៀនហ្នឹងមិនសត្រូវទេឥឡូវខ្ញុំរិះរេឆ្លើយយ៉ាងខ្លីហេតុអីហើយរឿងអីកូនប្រុសកូនស្រីជាកុលបុត្រកុលធីតាបើសិនជាមិនរៀនវិជ្ជាបានសេចក្តីតែគ្នាវាល្ងង់ខ្លាំងមិនស្គាល់ខុសមិនស្គាល់ត្រូវបើអញ្ចឹងហើយសត្រូវនោះវាធ្លាក់ទៅលើមេដាបៃតារឿងនេះវាតែប៉ុណ្ណឹងតាក៏បានដឹងកិច្ចការសួរខ្ញុំមកឲ្យខ្ញុំថារាយការជំរាបសេចក្តីនេះជាបបបាត់ធម្មជាតិមិនឲ្យឃ្លាតកូនចាំលៀននីធ្វើពុកធ្វើម្ដាយគេត្រូវទៅឲ្យគេរៀនវិជ្ជាឲ្យចេះឲ្យដឹងក្នុងលោកីអសរសាសលេខនុពន្ធគុណហាកិច្ចការអវ័យអវ័យបើកូនប្រុសកាយកូនស្រីបានការចេះដឹងក្នុងលោកីមេត្តាបៃតាជាបុព្វការីមិនសត្រូវអីទៅជាឧបការៈគុណវិញអីអើយអើបើសិនជាខ្វះជុលតាបំពេញអើយត្រូវហើយមិនខ្វះសំស្របណាស់កន្លែងនឹងកូនប្រុសក្រូនកូនស្រីត្រូវតែឲ្យចេះដឹងឲ្យចេះអក្សរលេខនុពន្ធទាំងប្រុសទាំងស្រីឲ្យតែកូនវាល្ងង់វាមិនចេះព្រោះមិនដឹងផ្លូវដាក់មកឪគ្មានដឹងអីមកលើដាក់វិញមកវាថាកុំទៅបកកោតវាក្នុងនេះលោកីកុំអីវាមិនពិបាកអីចឹងទេដូច្នេះយើងត្រូវអប់រំវាឲ្យវាចូលសិក្សាទៅសាលាខំរៀនសូត្រកូនកាយក៏ទៅជាស្លូតព្រោះដឹងធម៌ដឹងវិន័យដឹងពុទ្ធសាសនាដឹងមេត្តាដឹងបៃតាគោរពតាគោរពយាយអីតកូននឹងមិនចេះដឹងវាអត់ដឹងដាក់ទុកវលេងឪពុកនឹងរដឹងដៃ
ដឹកគោទៅទាំងថ្ងៃទៅលក់យកបច្ច័យទៅលេងអាប៉ងអើងអាហ្នឹងហើយវាធ្វើទុកមេត្តាបីតាព្រោះបីតាមេត្តាមិនអោយវាទៅរៀនអសរមិនអោយរៀនធមមិនអោយរៀនអាអូបើចឹងទុកគឺត្រូវមានខុសពីណាខុសពីមេត្តាបីតាពុបបការីមេត្តាត្រូវវេទនាមានវិរិយកម្មទោះកូនធ្វើបាបទាំងយប់ទាំងថ្ងៃឪពុកក៏ជាសត្រូវព្រោះវាមិនស្គាល់ម៉ែមិនស្គាល់ឪដូចតាបាននិទានស្ដីឥឡូវនេះព្រមប្រាជ្ញូនត្រៀមខ្លួនសួរមកខ្ញុំឬក៏ខ្ញុំសុំសួរទៀតអេតាយេសយើងនៅទៀតកាត់គ្នាខ្លះទៅមិនថៃឥឡូវខ្ញុំចង់សួរទៅតាសួរសពាកក្បួនតម្រាកំពីលោកនីតិលោកបានស្ដីបាទសម្រាយទេក៏ប៉ុន្តែចេញវិភាសាបាលីតាកុំឲ្យខឹងអីទៅបិចាប់សួរតាម្ដងបាទសួរមកសួរពាកប៉ុណ្េះតាធោះបងធ្នូស្នាបងបាញ់ធោះបងទន្ទិញស្រីបងផោះស្នាលបំបងលេងវែងដំរាចុះក្នុងមលីមិនទិលសៅមកបើសិនជាតាវហាសុំដឹងរឿងនឹងប្រាប់មកខ្ញុំផងហើយចែកជូនញាតិតាឲ្យប្អូនបងយើងសាសងលោកស្ដាប់សេចក្ដីអាយេយេពាក្យខ្ញុំសួរខ្លីខ្លីអើសំនួរសួរខាងតាមានបញ្ញាសួរអោយវហាឆ្លើយបាទវហាឆ្លើយអើយអ្នកវហាតងមានចម្លើយឆ្លើយដោយបត់ចបៃធ្នូស្នាបងបាញ់ធោះបងទន្ទិញស្រីបងធោះស្ដាអញ្ចឹងហ៎បាទរបាំបងទន្ទិញវងវែងតម្រាចុះយ៉ាងណាឲ្យខ្ញុំនិទានស្ដីធ្នូស្នាបងបាញ់អើយធ្នូក៏ដោយស្នាក៏ដោយបងបាញ់នេះយើងបោះបងចោលយើងមិនខែរសាវាទុកឲ្យធ្នូឲ្យស្នានឹងជារាដល់យកទៅបងបាញ់ឯព្រៃខ្មោតស៊ីទាញទៅបាក់ភឹងចោលទៅនឹងអត់បានអីបសក់ក៏ដោយបសង់ក៏ដោយតខានរៀនហាត់ពុតលួតដំសោតបល័យទៅសោតនឹងគេក៏វិញចូលអីអេអេមានភ្លេចខ្លះមានចាំខ្លះនឹងធေါ်បងទន្ទិញហើយចុះស្រីបងខុសស្ដាមកទៀតចូលតើខំជ្រៀតលីស្លៀតឲ្យគូទៅវិញថាធ្នូស្នាបងគឺយើងបោះបង់វាចោលវាត្រឡប់ទៅជាខូចមិនចំណេញបាទចុះរឿងស្រីម៉េចទៅវិញដែលហៅថាស្រីបងខុសស្ដាអាយេអេអ្នកខ្ញុំចង់ដឹងទៅនឹងអស់ចាធ្វើស្រែហើយមិនដាក់ជីមិនបោចស្មៅហើយចុះប្រពន្ធយ៉ាងម៉េចទៅដូចប្រពន្ធហើយនឹងប្តីទៅដើរចោលប្តីយូរពេកណានៅ
លដេកក៏ទ្រាំអត់អីមិនដែលជួបគ្នាប្រកាសមួយខែពីរខែដល់ទៅ3ខែអីនេះក៏អប់សុកណាអុកលុកអីនោះផងដែរខ្ញុំចង់បន្ទោសកាយហូហែមិនក៏ប្រុសមិនថាដែរថាតែគ្នាស្រីស្រីពុំមាននៃប្រុសបងប្រពន្ធខូចទ្រព្យធនខ្លះក៏ដើរលេងសើចអីចឹងដែរមិនក៏មិនថាគ្នាផងឡែឡែរឿងថារឿងនឹងដូចមកបបីបោះបោះមិនក៏មិនថាគ្នាកំសត់នៅជូចត់មិនដឹងហេតុអីអ្នកបានងចូលតាវែកញែកសេចក្តីលីឲ្យខ្ញុំស្ដាប់បានថកបានគេថាតើឲ្យស្ត្រីប្រុសប្រុសគេមិនធ្វើមិនសូវថាព្រោះស្ត្រីកិច្ចការនៅក្នុងផ្ទះការងារស្ត្រីនឹងច្រើនណាស់ទេប៉ះដូចអវ័យអវ័យហើយប្រុសដើរឆ្ងាយឆ្ងាយអើយតែគ្មានបាយគេទៅវែកស៊ីបាយឆ្នាំដតីបរោះកៃនឹងស្ត្រីនៅក្នុងនាលោកីមិនដែលស្ត្រីណាមានប្តីពីរបីទេតាំងពីបរណាចាមានតែប្រុសទេមានពីរបីនេះសភាសិតនឹងវាបដ້ອຍតាមអីចឹងនេះយើងទាំងអស់គ្នាក៏បានដឹងមិនដែលណាលឺផ្សាយសេចក្តីថានាងនេះប្តី4នាងនេះប្តី5ខ្ញុំក៏កើតមកអាយុជាង50ឆ្នាំឬទៅប្រពន្ធ2ប្រពន្ធ3បានគេដាក់ថាអើយស្រីបងផោះស្ដាជំរាបជូនតាដោយខ្លីខ្លីរបាំបងលេងវងវែងតម្រាចុះក្នុងឡាយមិលនេះមិនទិលសៅមកមើលតាឆ្លើយតនឹងម្ដងខ្ញុំឆ្លើយមិញនេះដោយខ្លីខ្លីស្ត្រីបងផោះស្ដាឆ្លើយមកសាយជូនតាយបៃឥឡូវខ្ញុំសួរបញ្ចប់ដោយខ្លីមើលចាប់យបៃឆ្លើយមកខ្ញុំវិញអើយអីអើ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 យើងសំរុំហើយតាវហាបាច់ខ្ញុំថាបន្ថែមទៀតអីក៏ប៉ុនរីមរៀងយបៃយើងមិនចង់ខាតមិនចង់ចំណេញចង់ឲ្យបណ្ណាល័យសាយន្តរាគឺថាយកទៅរសាសិទ្ធិទុកទៅវិញហើយបបងប្អូនជាវខ្លះក៏គាត់បានចំណេញប៉ុន្តែយើងស្មោះត្រង់នឹងបញ្ចេញសូយស័ព្ទរបៀបបុរាណត្រឹមត្រូវណាស់ការងារផ្ទះស្រីស្រីក៏ប៉ុន្តែរឿងនឹងបើសិនជាប្រពន្ធបោះបងប្តីត្រង់នេះនាំឲ្យវខូចគ្រួសារមិនតាមលំអានត្រង់នេះត្រឹមត្រូវណាស់ពាក្យចាស់អំពីព្រេងបុរាណដូចជានិយាយអប់រំឲ្យសង្គមខេមរាយើងសុខសាន្តយើងកុំបោះបង់ស្វាមីណាប្របាំបងលេងកោយចឹងដែរប្របាំកតែរ៉ែឬមួយរកុះតឡោកតែយើងមិនន័យបង្ហាញមកយើងមិនហាត់មិនពត់រៀករាល់ថ្ងៃ
ដូច្នេះអ្វីអ្វីទាំងអស់ដូចជាគ្រឿងដូរតន្ត្រីដូចជាយើងខានកេះចបៃតលុង3 4ណាយ5ថ្ងៃមួយដៃនឹងខុសទៅទេសុភាសិតនេះឲ្យយើងប្រុងប្រយ័ត្នឲ្យយើងហាត់ធ្វើអំពើល្អអានេះនិយាយបាត់ដែលរូបទៅជាសច្ចធម៌វាជាក្រិតធម្មជាតិឥតងាករេអ្វីអ្វីបើមិនហាត់ពត់អ្វីឲ្យនោះមិនបានល្អទេត្រង់នេះគេពេលនៅទំនេរតារីហេជួយបំពេញអីអេអើយើងឆ្លើយខ្លីសនុកស្ដាប់ឲ្យចេះទៅវិញត្រឹមត្រូវហើយពីរំប្រាជួនមានប្រសាសប្រកាសដៃណាស់ដូចយើងជ្រៀងជប៉ៃតាខានកេះខានជ្រៀងយូយូទៅភ្លេចអស់ដល់ចូលជំនុំចំណោមដេញក៏មិនរួចសោះជ្រៀងក៏មិនកើតអ្វីយីកេអខនអាយក៏ way ចឹងដែរបោះកៃបងចោលយូខែរំទៅវិចេះតែស្ទើរដៃរាកិច្ចអ្វីដែលយើងហាត់ពត់លុតដំត្រូវយើងខំទាំងយប់ទាំងថ្ងៃទោះបីត្រទ្រោះបីស្គរទោះបីជាបីធွာអាសត្រាបល័យអ្វីអ្វីយើងត្រូវស្វាទន្ទិញយើងឲ្យរត់មាត់ស្ទាត់ជំនាញទើបយើងទាញបានល្អត្រូវស្មកសអត់មានខុសត្រង់ណាអ្វីហើយបើយើងខានហាត់ពត់លុតដំ4 10ខែចូលទៅក្បែរគេបើយើងហាត់ពត់លុតដំទៅចូលចុះហើយមិនអីទេហើយបើយើងមិនហាត់ទេចូលទៅក្បែរគេសោតធក៏មិនកើតអ្វីភ្លេចទាំងនេះភ្លេចចំណុះនាំតែទាញឲ្យគេខុសលបាំជ្រៀងរំក៏ឲ្យចឹងក្តីកែជាបៃតងចឹងដែរ4 10ខែឬមួយឆ្នាំដល់យើងកេះមុខប្ររងកម្មត្រង់ហ្នឹងចាំឲ្យគ្រប់សពស្័យក្តីឥឡូវតាមានអ្វីទៀតចង់សោកសៀតដោយបាត់ជាបៃតែខ្ញុំក៏មានសង្ស័យតដល់ឆ្លើយឲ្យជង់ជក់សួរស្ក្តីលីចង់សួរតាវហាពាក្យពីរបីម៉ាត់ប៉ុន្តែពាក្យនេះមិនមែនពាក្យកាត់គឺអ្នកប្រាជ្ញប្រាយលោកបានបរិយាយលើកគូសកត់ត្រាបាទឥឡូវអំបញ្ញមិញហ្នឹងយើងដឹងហើយយើងចោតឆ្លើយយើងដោះឥតខ្ចោះថារូបណាដូចរូបណាវាស៊ីសេចក្តីសង្វាក់ហ្នឹងវាអស្ចារ្យគឺថាលណាក៏ដោយត្រូវហាត់រៀនសូត្រទាំងប្រុសស្រីបើខានហាត់ទោះស្ទាត់យ៉ាងម៉េចក៏វាទៅជាផ្លាំងផ្លត់ផ្លិចខ្លួនណាបាទអូទីហោដូចតសុនហើយនឹងខ្ញុំឈួនអ្នកបកែខាងដូតន្ត្រីមិនជឿខាខានដេញកលាស់ខែដូចជាអ្នកស្វាត់ជាយធរបល័យ
អសរសាសលេខនុពន្ធក្នុងលោកីអវ័យអវ័យតែយើងខានហាត់វាមិនស្រួលឡើយដូច្នេះសុខាសិតនឹងលោកឲ្យយើងប្រឹងឲ្យយើងប្រុងក៏ប៉ុន្តែលើយើងនិយាយហើយដឹងដើមចុងដូច្នេះខ្ញុំសួរសេចក្តីសួរនេះមិនវែងទេរេសួរដូចខ្លីខ្លីតើខ្ញុំចេះតែស្រឡាញ់ពាក្យអ្នកប្រាជ្ញទៅលោកថាមកបុគ្គលដែលអង្គអាចគួរឲ្យយើងកត់សេចក្តីយប់យូរនៃអ្នកមិនក្រោកឯងយោជយូរឆ្ងាយវែងនៃអ្នកចោសង្សារវែងឆ្ងាយនៃនិកោពេលពុំចេះខទៅនៅពៀនបើចឹងពេលវេលាមានខ្ញុំសុំសួរសេចក្តីដល់ពេលខ្សែក្រោយតានឹងឆ្លើយឥឡូវដល់ពេលវេលាហើយក៏ប៉ុន្តែយើងសុំស្លេះចុបៃព្រោះយើងមានកម្មវិធីមាននេតិពាក្យសម្ដីឥឡូវខ្ញុំសួរទុកទំនៀមទំនុកបាត់ចុបៃតាស្ដាប់បានប៉ុន្តែពេលក្រោយឆ្លើយជូនញាតសន្តានបាច់ជូនខ្ញុំក៏ខ្ញុំមិនថាអីចឹងដល់ពេលខ្សែក្រោយខ្សែបន្ទាប់តារៀបរាប់ពាក្យដែលខ្ញុំស្ដីយោជយូរឆ្ងាយវែងនៃអ្នកចោសង្សារវែងឆ្ងាយនៃនគរពេលពុំចេះធមិចក៏ទៅនៅពៀនណែពាក្យនឹងគួរឲ្យស្រេកឃ្លានតាំងខ្ញុំសូមនិទានស្ដីសួរតាតែប៉ុណ្ណឹងកុំខឹងនឹងច្រៀងយុបៃបាទចែកជូនបងប្អូនអើយទាំងប្រុសស្រីស្ដាប់ឲ្យដឹងអត្តន័យបើចឹងខ្ញុំមិនមែនកេងកៃលីឲ្យតាពេលក្រោយឆ្លើយប្រាប់ខ្ញុំអីយ៉ាអើឆ្លើយច្រាក់ប្រាប់បងប្អូននៃសំរុំអើឥឡូវតាមានប្រសាសន៍លើកសំណួរសុភាសិតមកប្រកាសណាស់ច្បាស់សែនច្បាស់ចំសែនចំឥឡូវតាប្រមអើយខ្ញុំឆ្លើយហើយមិនមែនបន្លំចាំស្ដាប់ដោយសំរុំខ្ញុំសុំឆ្លើយពាក្យសំដីអើយអីអើយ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 សំណួរពីតាពីរំចាំឲ្យស្ដាប់ខ្ញុំឲ្យច្បាស់ខ្ញុំសូមជូនប្រសាសន៍មួយវគ្គមួយវគ្គកាត់ដោយខ្លីខ្លីយប់យូរនៃអ្នកមិនក្រោកឯងត្រង់នឹងខ្ញុំសូមឆ្លើយមកកន្លែងយប់យូរអ្នកមិនក្រោកឯងគឺអ្វីដេកហើយមិនក្រោកនៅទៅមុខចេះតែលក់តល់តែរះថ្ងៃ
តាំងពីយប់ម៉ោង8ក៏ហើយរះនៅមិនទាន់ក្រកនេះហៅថាអ្នកដេកដេកមិនបានគិតដេកលំគំនិតចេះតែដេកទៅតាំងពីប្រលប់ទល់យប់ជ្រៅថ្ងៃរះបែកចាញ់ដៃសងសាវែងឆ្ងាយនៃអ្នកនេះក៏ពេលពុំចេះធေါ်ចង់ទៅនិពាននេះខ្ញុំសរុបជូនសម្ដានបងប្អូនប្រមាណជាទីមិត្តីយូយូវែងឆ្ងាយនៃអ្នកត្រៃចរដើរដំណើរទោះឆ្ងាយទោះជិតយើងត្រូវល្អបានដល់ឆ្ងាយក្នុងដយូទេកំសង្ស័យឆ្ងាយត្រូវតែដើរយូរដើរគិតគូមែនលេងអីមិនមែនដូចដីខ្លីអេនៃទី2កន្លែងត្រង់ហ្នឹងអើងសាវែងឆ្ងាយអ្នកនេះក៏អើយចាំស្ដាប់បន្តទៅទៀតចុះសងសាវែងឆ្ងាយនេះសងសាតាំងពីដើមមកគួរអោយសំណោះដែលធ្លាប់រាប់រកគ្នាតាំងពីក្មេងកបីយើងមើលគោមើលកបីទាំងអស់គ្នាចង់សាមគ្គីយើងស្រឡាញ់គ្នាតាំងពីក្មេងខ្ចីនេះហើយគេហៅថាវែងឆ្ងាយបងអូនញាតិទាំងឡាយមិនដើរទៅជួបធ្វើជាសងសាភ្លាមអ្វីតលតែគិតនឹងឲ្យវែងឆ្ងាយទើបប្រាប់ឪពុកម្ដាយចូលទៅស្ដីពេលពុំចេះធေါ်ទៅនិព្វានគឺអ្វីនេះខ្ញុំឆ្លើយដោយខ្លីខ្លីអ្នកពេលដែលមិនចេះធေါ်អាសត្រាបល័យទៅណាមកណីចង់ទៅនិព្វានណាស់ហឹងចង់ទៅនិព្វានប៉ុនអត់ចេះធေါ်អត់ចេះសោតអត់ស្គាល់គុណបរិត្តនៈត្រៃអត់ស្គាល់សិល5សិល8ហើយមិនធ្វើបុណ្យមិនធ្វើពានទានចិត្តតែឆ្លៀនពានដើរធ្វើបាបគេហើយចង់ទៅនិព្វានអីម្លេះទេខ្ញុំឆ្លើយកាត់ដោយខ្លីៗសំនួរដែលតាសួរដោយបត់ចបៃត្រូវដែរឬអ្វីជួយបញ្ចេញសេចក្តីប្រាប់មកខ្ញុំផងអើយអីយើងអើអើងអើអើយើងអូអេអូតាយតាបែបនឹកយាយបានជាឆ្លើយងាយងាយឲ្យត្រូវចំអើនឹកតែមកមកចោលគាត់យ៉ាងណាហើយពីព្រោះនឹកដល់យាយឧត្តមព្រោះគេនឹកឃើញសង្សារឡើយនេះមិនមែនប្របេះអញ្ចឹងហើយបានគេហៅអ្នកចេះហៅវោហាដងជិះមិនម៉ៃនៅគៀនណាចង់យកតាទៅសំគុំអីលូវស្គមតិចឯដែររៀបរាប់ហោហែ
ថាអ្នកដេកមិនគិតអត់កំណត់នឹងយប់យូរទៅជាថ្ងៃទៅទៅយប់យ៉ាណាដូច្នេះខ្ញុំក៏បានស្ដាប់សពគ្រប់បើនិយាយអំពីអ្នកដេកក្រលក់វិញក៏យប់នឹងវាយូរឆ្ងាយព្រោះខ្លួននឹងដេកមិនសូវឲ្យលក់អានេះនៃត្រង់ខ្ញុំបរិយាយតែផ្លូវយោជវែងឆ្ងាយដោយតាអធិប្បាយយើងដើរគិតគូដល់ដើរគិតទៅឆ្ងាយកន្លងផ្លូវឲ្យនោះវាមិនដល់សោះអានឹងនៃត្រង់ស្មោះចំពោះខ្ញុំសូមជម្រាបគ្លីធម្មជាតិដែលគ្នាមិនចេះកៃធោមិនចេះគួយនីគ្នាពៀលសុតមិនដឹងអីបានសេចក្តីថាឆ្ងាយពីព្រះនៅពៀនអ្នកធ្វើដំណើរអ្នកដែលដើរចង់ឲ្យចិត្តក៏ប៉ុន្តែផ្លូវចិត្តវាទៅជាឆ្ងាយដែរដូច្នេះរឿងនឹងវោហោហែអ្នកដេកមិនលក់អង្គិតច្រើនបែកមែកបែកធាងទៅពីសទៅពីសពេញទឹកពេញដីវាទៅជាថាយប់នឹងអីក៏កភ្លឺម្ល៉េះក៏ប៉ុន្តែយប់វានៅតែដដែលទេរឿងយប់វាយប់ថ្ងៃវាថ្ងៃក៏ប៉ុន្តែមនុស្សយើងទេតើបើចឹងខ្ញុំសុំសរសើរតាមបទចុបៃតាមានអីសួរមកខ្ញុំទៀតអីយ៉ាអើចែកជូនបងប្អូនសន្តានញាតឥឡូវនេះសំណួរដែលចង់សួរមិនតាន់អស់ដាក់ពីកប៉ាល់ហោះកមិនអស់ដែរដាក់ចោលមើលអត់ចោលហើយចង់សួរពីពុទ្ធភាសិតប៉ែប្រែដែលប្រពុតលោកចង់ជាទ្រឹស្ដីមិញយើងសួរនេះក៏សសំរុំដែរពុទ្ធភាសិតខ្ញុំកែខ្ញុំសួរដោយខ្លីសភាសិតចប់សេចក្ដីអាឡូវនេះគាត់ហាចាប់ចុបៃដើម្បីសុំសួរខាងពុទ្ធភាសិតម្ដងអើយចាំតាឡារេតាយតាម្ដងពីរដងទុនឆ្អឹងខ្នងទាំងពីរនាក់បានតែយើងអង្គុយបានយូរហើយពួកយើងនេះសិតតែពួកអ្នកធ្លាប់វាយយកមានយកវែងមានយកខ្លីមានយកតូចមានយកធំមានយកកំឡោះមានយកកមុំអានឹងស្រេចតែលើពួកចុបៃឥឡូវដល់ជាងខ្លងឆ្លើយគ្នាខ្ញុំចង់សួរអំពីវិចិត្រស្រីយើងបើចង់ចាំស្ដាប់សម្ដីនៃខ្ញុំសួរដូចតទៅប្រពុតលោកក្រុងសម្ដែងថាឈួតក្នុងពិភពលោកមានប្រមាណយ៉ាងអើយនេះសួរចឹងតាទាញមកឲ្យមានផោះតាំងអើយឈួតនេះឈួតមកពិភពលោកស្ដាប់ឲ្យបានកំឲ្យសង្ស័យតើមានប្រមាណយ៉ាងទាញផោះតាងកាត់ដោយខ្លីខ្លីឈួតនោះមហាឈួតលែងដឹងអីនៃនឹងមានប្រមាណយ៉ាងអើយអីយើងអើយហ
ហើយរៀបធាត់តាំងយ៉ាងមិនដេញខ្លះហើយអាយយើងអើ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 យើងព្រះសម្ពុទ្ធបរមគ្រូអេយមានពុទ្ធដូចការជាគំរូឈួតក្នុងលោកីច្បាប់បុរាណយើងថាមានតែឈួត8ណាបាទតែឥឡូវនោះអង្គប្រសាស្តាលោកបានមានប្រអស់ពីព្រះអង្គប្រកាសត្រង់ត្រង់តាមសាច់ធរអាឥឡូវតាវហាចង់សួរកាយខ្ញុំស្ដីខ្ញុំសូមរៀបរាប់មិនមែនចេះឯងដឹងឯងព្រះទ្រង់សម្ដែងខ្ញុំក៏មិនមែនអួតបាទព្រះពុទ្ធាទៅជាឈួតខ្ញុំសូមនិយាយភាសាបាលីទី1កាមុមមត្តកោទី2សរុមមត្តកោហើយចំណែកទី3កោធុមមត្តកោនេះពាក្យមកចេញពីបាលីដល់ទី4គឺអវ័យហៅទៅទុតធុមមត្តកោដល់ទី5មោហុមមត្តកោខ្ញុំប្រែមកសូមជម្រាបមិនទាន់ឲ្យប្រែមានប្រៀបដល់មួយទៀតយ៉ាងណាយៈធម្មត្តកោបត្តមត្តកោទី7ដល់ទី8ប្រការវិនិស្ស័យយមត្តកោប្រែមកចេញវិគិតថាបន្តរៀបរាប់មេត្តាជូនតាត្រឹមប៉ុណ្ណឹងអីអើយអើគឺមាន8យ៉ាងទាញខុសតាងឲ្យបានដឹងអើបាយឥឡូវនេះមែនអួតគឺតាថាឈួតមាន8ប្រការបាទមាន8ដាក់ខ្លួនស្ដាយថាចាទី1អវ័យទី2អវ័យទី3អវ័យទី4អវ័យទី5អវ័យខ្លះមើលសុំតាមានប្រសាសន៍ឆ្លើយឲ្យច្បាស់ដល់8ក្ដារបកប្រែជាចេញពីបាលីជូនលោកយាយជូនលោកតាជូនជាតិញាតិខេមរាបកស្រាយឲ្យអស់ទាំង8ប្រការចេញពីភាសារបស់បាលីអើយអាយយើងអើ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 យើងទី1កម្មមត្តកោគឺឈួតដោយកម្មគុណទាំង5បើតាមខ្ញុំចាំរូបសម្លេងក្លិនរសសំផស្សដែលបរោះស្ត្រីវាថាឈួតនោះមិនមែនយើងដែលបានគ្នាជាប្រពន្ធប្តីពាក្យឈួតនោះអញ្ញៃអញ្ញៃមិនស្កប់មិនស្កល់មិនកប់បីបើស្រីវក់ឈួតនឹងប្រុសហើយបើប្រុសក៏វក់ឈួតនឹងស្រីបានសេចក្តីតែចោលកូនចោលប្តីចោលប្រពន្ធយ៉ាបាទមកអំពីកាមគុណនឹងធ្ងន់រួចកាមគុណនឹង5ប្រការដូចមានពាក្យស្លោកថ្មីថាដល់ឲ្យពេលបានលុយកាលណាទៅឲ្យបាយផ្សាអស់លុយកាលណាមកលេងបាយផ្ទះណា
អានឹងទៅជាឈួតកាមមុមត្តកោកោធមត្តកោក្រោតខឹងច្រើនក៏ទៅជាឈួតដែរតាបាទនេះមិនមែនខ្ញុំទេអ្នកសំដែងថាគឺប្រសាសន៍ដាជាម្ចាស់លើលោកីទុតធមត្តកោគឺទិដ្ឋិមិឆាទិដ្ឋិយល់ខុសនាំឲ្យឈួតក្នុងលោកយើងនេះមិនគប្បីចាបាទមោហមត្តកោឈួតអ្វីដោយសេចក្តីវង្វេងភ័ន្តច្រឡំមិនស្គាល់ខុសត្រូវប៉ុណ្ណឹងបានស្ដាប់បានណាយៈឃុំមត្តកោឈួតមកអំពីបិសាចបៀតបៀនណែនេះព្រះទ្រង់សម្ដែងនិទានខ្ញុំសូមជម្រាបព្រៀងលានប្រុសស្រីបត្តមត្តកោឈួតព្រោះកំរើកទឹកប្រមាត់ពុទ្ធបរិស័ទហើយលោកស្ដាប់សម្ដីវិនិស្ស័យយមត្តកោបានសេចក្ដីថាឈួតមកអំពីការដែលយើងឃើញការវិនិច្ឆ័យអន្តរាយដូចជាអស់កូនអស់ប្តីអស់ទ្រព្យសម្បត្តិវិនិច្ឆ័យខ្ចាយខ្ចាត់នាំឲ្យវិកលចរិតដែរអេព្រះបរមគ្រូលោកអើយចេះប្រៀបចេះប្រែចេះទុកចិត្តទុកកំណត់ក្នុងលោកីអានេះវាជាធម្មជាតិបាតុភូតពិភពលោកទេរូបយើងហើយរូបគេរូបតាសុនរូបខ្ញុំអ្នកកេះចបៃបើយើងមិនចេះមានហ្វ្រាំងទុកបីទល់ទៅជ្រួតច្បល់មិនគប់បីសម្ដេចអង្គព្រះជិនស្រីលោកអើយទ្រង់ឲ្យទុកទល់កាមមត្តកោឈួតព្រោះសេចក្តីប្រាថ្នាចំណងតម្រេកត្រេកតាលរិយគៈនេះជំរាបឲ្យជាសរុមមត្តកោឈួតព្រោះសរាដែលយើងសែបជ្រុលពេកច្រើនពេកលែងដើរលែងដេកលែងធ្វើការកោតមត្តកោឈួតខឹងច្រើនកាលណាដូចខ្ញុំរៀបរាប់ជាសេចក្តីយៈឃុំមត្តកោឈួតដោយបិសាចបៀតបៀនតែនឹងយើងអាចមើលជាបានណាតាបាទអូឈួតខ្លះអាចយើងមើលជាដល់ឈួតចិត្តប្របាក់មើលណាស់សូមជម្រាបឲ្យច្បាស់សេចក្តីការវិនិច្ឆ័យការអន្តរាយទ្រព្យសម្បត្តិទ្រព្យធនប្តីប្រពន្ធកូនអ្វីបើយើងមិនគិតមិនតាំងស្មារតីលោកកៃនាំឲ្យវិលឈួតដែរអាយេអេទៅប៉ុណ្េះតាស្ដាប់បានហូហែអីលើឈួតទាំងប្រដៃអើយតាបិចេញសំដីហើយសូសាប់ខ្ញុំនៅស្គៀមខ្ញុំចាំស្ដាប់បាទប្រាប់មកក៏ហោហែឈួតស្រីឈួតស្រាពាកលោកថាឈួតទឹកតប៉ែឈួតអស់នឹងសិតប្របាក់កែយីកុំណាក់ណាហៅទៅប្រដៅទូនមានរៀនសូត្រក៏មិនបានដែរប្រកាច់តែវ៉ែសវ៉ារដបអីចំណែកខាងឈួតស្រីក៏អញ្ចឹងដែរតែមួយបានទេចង់បាន2 2ហើយចង់បាន3 3ចង់បាន4 4ចង់បាន5ឈួ
ួតនិងស្គួតនាំឲ្យមានកម្មមិនងាយមើលជាតិញាតសន្តានដល់វាស្គួតស្វឹងឲ្យចឹងទៅយូយូអស់ឲ្យលីងគ្មាននៅសល់ទេឆ្នាំងចានព្រះឆ្នាំអីវ៉ាន់នឹងក៏គ្មានសល់ប្រមាណទេលក់ផ្ទះលក់ម៉ូតូលក់សក្លោលក់ឡានឲ្យតែបានទៅរោមួយទៀតទេតែឈួតទាំង8ខ្ញុំក៏នឹងលើកលែងមកថាខ្លះត្រឹមត្រូវឲ្យតាមានប្រសាមានលុយបាយផ្ទះមានអត់លុយមានលុយអីបាយផ្សារអស់លុយកាលណាមកបាយផ្ទះប៉ុណ្ណឹងក៏ត្រូវប្រកបតៃណាស់មានប្រសាអត់ខ្វះអ្វីធ្វើនឹងឲ្យលំបាកនងនំតោកយ៉ាដល់ស្រីស្រីហើយចកតមួយហើយនឹងមួយទៅវថៃអេអេមេលបលអីរដប់20មកដាក់តែខ្លួនហ្នឹងចប់មកវគ្គអំពីសម្ដេចព្រះកៃសម្មាព្រះអង្គទ្រង់សម្ដែងថាឈួតត្រីនោះគឺមាន8ឥឡូវខ្ញុំចង់លើកសំណួរឆាកកប្លែងមួយទៀតចែកជូនញាតិទីមិត្តត្រីលើកឡើងអស់សួរតាប្រាជ្ញឈួនម៉ងកលទៅរត់ចោលជាបីអរយុទ្ធចោលទាំងយីចោលទៅបីអរលីងទាំងអស់គងចោលលើមុខមើលតាបិរំប្រាជ្ញឈួនអើយចាប់និទានសួរថាមានបរោះម្នាក់ចិញ្ចឹមខ្លាចិញ្ចឹមពពែហើយលក់មលូអាលូវសុំតាគិតគូខ្ញុំជម្រាបកាត់ដោយខ្លីៗអាសត្វខ្លានោះដែលចិញ្ចឹមវាស៊ីពពែហើយពពែនោះវាស៊ីមលូមុននឹងខ្លាយត្រូវតែគិតគូប្រយ័ត្នច្រឡំផន់សេចក្តីបែបមិនដឹងទេពេលនឹងខ្ញុំចង់សួរឲ្យតាស្ដីរែកលូដើរលក់ហើយផ្ដើខ្លះបបាក់ផ្ដើពពែកាត់ព្រៃអាសៀលម៉ោង3ដល់ទៅកន្លែងមានស្ទឹងមួយយើងស្ទឹងទឹកហូរវឹងអាចមានទូកមួយក៏វត់តូចណាស់ទូកនឹងគេចតចោលអត់មានម្ចាស់នឹងខ្ញុំកាត់ដោយខ្លីអាចដល់មកកន្លែងនឹងបើមិនឆ្លងទូកទៅមិនរួចទេវាព្រោះទឹកជ្រៅដូចទឹកទលេអ្នកលក់មលូត្រូវតែលោកលីឥឡូវយកទៅដាក់ទាំង3មុខនឹងដាក់មិនកើតទេលិចលងខ្ទេចគ្មានសល់អ្វីប៉ុន្តែទូកនោះខ្ញុំនិទានស្ដីថាដាក់បានតែមួយមុខទេអើយបើយកខ្លាទៅត្រូវទុកពពែមលូបើយកមលូទៅទុកពពែខ្លាអេទូកគេធំមានត្រៀបត្រាមិនក៏មិនជួលគេក៏ទូកខ្លីរកទូកណាដែលធំមួយធំដាក់ទៅទាំងអស់ទើបបើសមរម្យ
ហើយទូចាំទូកនឹងឬអីបើទូកឯងនឹងតូចដាក់បានសត្វមួយក្រែងបោះពួយដល់កដាលទលេពីនេះកែងទៅសែកទៅហេហេដល់កដាលទលេតិចអាយុខ្លីបើយើងមានសត្វ3សត្វ2នឹងឲ្យសំរុំឲ្យមានមលូយកទូកធំខ្វះអីជួយយវ៉ាពេញទឹកពេញដីទូកវែងធំមិនក៏មិនជិះតជំនិះខ្លីទៅអីមែនទូកជួយយវ៉ាទេតាកំសង្ស័យគឺកដាលព្រៃហែមមកពីនឹងមានទូកសបោឲ្យណាព្រៃតម្រៃព្រៃខ្លាសម្បើមណាមានគេធ្វើដែរហើយជឿពុំមានណាបានតែទូកនឹងគេមានម្ចាស់គេចតចោលហើយគេទៅរកអស់ឲ្យព្រៃហើយអ្នកដែលលក់មលូគិតគូមិនបាច់ចាំខ្ចីគិតចំឡងហើយថ្មីថ្មីយកទូកមកទុកឲ្យគេវិញបាននៅមុខវាំងជួយសង្វាសំណុកណាតាជ្រូកទូកក៏ច្រើនណាស់មានទូកថ្មីទូកចាស់មានទូកវែងមានទូកខ្លីមានហូតមានកណូតមានកប៉ាល់ផ្លិតបើកឡើងឆាបអត់មានតំណោះអ្វីហើយចុះកលែងទីស្ម័គ្រសានអីចឹងណានាទៅដឹងដាក់ទូកអីនឹងធ្វើអីអាឡូនបរោះនេះគិតយ៉ាងណាអើយនឹងដឹកខ្លាទៅមុនគេកែងពពែវស៊ីមលូហើយបរោះនឹងត្រូវគិតគូដឹកមលូទៅនៅពពែនឹងខ្លាមុខតែខ្លាស៊ីពពែទៀតត្រូវតាលេខស្នៀតកិច្ចទាំងនឹងខ្ញុំបើសង្ស័យធ្វើយ៉ាងម៉េចឲ្យយករួចទាំងពពែទាំងមលូទាំងខ្លាហើយកុំឲ្យណែមួយណាស៊ីមួយណាឲ្យទៅបានសុខបានសេរីបាយចាំងស្ដាប់ឲ្យច្បាស់ការតាបញ្ចេញសូរស័ព្ទសំដីយើងខ្ញុំសួរនឹងសួរដោយខ្លីៗនៃនឹងយកណាទៅមុនអើយអីយកសត្វណាទៅមុនណាគេសួរហើយឯងមិនឆ្លើយទៅដូចមិនត្រឹមត្រូវតាមធម្មជាតិទេអលោតាខំជ្រែកជ័យជ្រៀតសួរមកទៀតមិនឲ្យសុំកលុំសួរថាសัตว์ទាំងពីរនឹងរំលូមួយបាវដាក់ទីប្រាវទូកតូចធំអើថាគ្មានក្បូនស្ងាត់សូនមានតែទូកមួយដោយសំរុំក្បែរជើងធ្លុំហើយមានដងស្ទឹងអើបាទតែអ្នកបរោះឥតតែខ្ចោះគេអាចយកបានទៅទាំង3មិនដឹងយកអីហើយចោលអីតែពិតជាគេយកបានទៅដោយសំរុំមកអត់មានផលលមោះតាសួរទៅនឹងឲ្យខ្ញុំដោះហើយបើសិនជាយើងឆ្លើយលុំលុំឆ្លើយទៅមិនសូវសមអីរុំទាំងគេទាំងខ្ញុំក៏ស្ដាប់មិនបានបើទូកវតូចដាក់បានទៅរបស់មួយឲ្យបោះពួយទៅទៅហ៊ានដាក់ពីរមុខជាចំណៃត្រីស៊ីព្រោះនៅទីស្ទឹងអស់ចា
ទឹកហូរហើយខ្មូលខ្មាញ់ប៉ុន្តែហូរទៅបាញ់ទូកគេមានច្វាគេអាចឆ្លងបានទៅកាលណាតែថាយើងដាក់របស់កៃអីបើសិនជាដាក់របស់កៃផ្ទួនលិចគេខ្លួនក្នុងទឹកស្ទឹងបាទក៏ប៉ុន្តែគេចំណុចរឿងហ្នឹងគេថាពិតជាយកបានហើយមិនសង្ស័យគេយកឲ្យបានសុខសบายទាំងអស់តើគេយករបស់អីអើតើឯប្រុសនោះងៃវៀងវៃប្រសពនិយាយប្រសពបៃលីគេក៏បានគិតថាមុនបោកអើបងអស់គេយកពពែទៅមុនគេអុយពពែស្រែកហេហេគេដឹកពពែកាលណាជាមួយនឹងខ្លួនគាត់មិនមែនកំសត់ទេបែបហឺហាគេទុកមលូហើយនឹងខ្លាហើយគេផ្សាម្នាក់ឯងមកជាថ្មីដល់លៃលើកទីពីគេមកយកខ្លាមុនអេងបើតាមគិតនៃទៅអសុនទៅយកខ្លាទៅមុនមិនគប្បីបើចឹងរឿងឯហ្នឹងគេគិតនៃថាគេយកមលូក៏ដោយគេយកខ្លាប៉ុន្តែយកមលូទៅមុនចុះមិនទាស់អ្វីយកមលូទៅដល់ដាក់ប្រើយនាយគេក៏រីករាយយកពពែមកទៀតយកមកដាក់នៅឲ្យបៀតក៏ប៉ុន្តែមិនខ្លាមិនអោយខំអ្វីដល់យកពពែមកទុកកាលណាបែរទៅយកខ្លាសាយថ្មីយកយកមលូហើយយកពពែទៅមិនពពែស៊ីមលូអស់ខ្វែនសល់អ្វីមាត់ជាដីមលូនឹងគេយកទៅដាក់ត្រើយនាយគេរាយយកពពែមកវិញកុំអោយជួបគ្នាបងមកតែមួយទេទុកមួយឲ្យនៅគ្មានគូទេតាមីងមាបានពពែណាស៊ីមលូបានអ្វីពីព្រោះគេយកមលូគេយកទៅទុកហើយគេយកពពែសាយថ្មីដល់លើកកាយទី3គេលីយកយកសត្វខ្លាណែយ៉ាដល់យកខ្លាទៅទុកនឹងមលូសក់បានយូរវាមិនចេះស៊ីអើគេមកតឯងពេញឯទីគេឲ្យវិលមកយកកាលណាមកយកពពែទៅទាំងអស់ដល់បានរបស់៣ប្រការគេយកទៅលក់ដូរឲ្យផ្សារពពែហើយនឹងខ្លាណាធម្មណាក៏មិនបានដែររឿងនេះមិនមែនសុនគេតោងយកអីជាមុនយកអីជាមុនដោយតាជ្រាបស្រាប់ខ្ញុំក៏រៀបទៅជាលំដាប់របស់កៃនឹង3ប្រការគេយកទៅដោយសុខសบายគេដោះគេស្រាយដោយបញ្ញាបើសិនជាអ្នកល្ងងហើយអស់ចាប់ពពែនឹងខ្លាខំគ្នាមិនឈប់អេចឹងហើយភាសិតបុរាណយើងគិតយ៉ាងម៉េចគេហៅតែមានល្បិចដេញបញ្ញាគ្នាគេយករបស់ហ្នឹងមកចំណោតមកចោតជូតមីងមេដូចនេះបងប្អូនកុំអោយសុនពិតដែររបស់ទាំង3តែបរោះគេយកពពែមុនយកទៅទុកឯត្រៃនាយមិនអោយសុនហើយគេមកម្នាក់កៃឯងមកយកមលូទៀតទុក
មលូនៅបៀតហើយគេយកពពែមកឡប់គេយកខ្លាទៅមកចប់ហុចទៅនឹងឲ្យខ្ញុំចាត់ចែងយកខ្លាទៅទុកជាមួយមលូចែវទូកមូមកម្នាក់ឯងយកពពែទៀតដោយចាត់ចែងទុកក្នុងកន្លែងបានសុខសบายហើយមើលបាត់ខ្ញុំឆ្លើយចឹងទៅខុសឬត្រូវតាបំពេញអីយើងដោះស្រាយនឹងមួយឈ្មោះចាញ់ថ្មិញរៀបរាប់តាមបណ្ណាល័យសយលនរាឥឡូវពេលដែលសំលូសួរអស់ការឆ្លើយរួចហើយខ្ញុំសួរទៅតាតើរឿងនឹងយ៉ាងណាគាត់ទៅមកម៉ាត់ទៅហើយមកសាតាទៅខ្ញុំខុសឬត្រូវអាយេយអើអេនអេអើអើយសាធុត្រឹមត្រូវហើយតាអមានបញ្ញាចេះដោះស្រាយចេះធ្វើអត្ថាធិប្បាយបរិយាយដោយមានផ្លូវតាអើយអើតានាទីដល់ហើយត្រូវសែនត្រូវសូមអោយព្រមប្រាជួនលាលោកម៉ែឪសន្តានប្រុសស្រីដែលលោកនៅចាំស្ដាប់សពសំដីអើយអាយេអើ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 យយើងទាំងពីរជូនពរអបអរសាទរដល់ញាតិកាអើយអស់លោកលោកស្រីនាងកញ្ញាដែលលោកបានស្ដាប់ដោយត្រឹមត្រូវសាយន្តរាទុកជាសម្បត្តិវប្បធម៌គេអកមួយជាទូទៅកុំអោយវប្បធម៌បាត់វប្បធម៌បុរាណបានគង់នៅជ្រៀងនេះទោះបីខុសឬមួយត្រូវយើងមានផ្លូវសរុបយ៉ាងខ្លីថាបណ្ណាល័យសាយន្តរាបានខែមេត្រាច្បាប់ក្រមក្រិតអវ័យសិល្បករដ៏វិចិត្រសម្រាប់បិទុកជាអ្នកលបាញ់លបីកុំឲ្យបាត់បង់គេសិល្បករនេះហើយជាបូរណភាពបងប្អូនក៏យល់ជ្រាបទាំងប្រុសស្រីសូមឲ្យបងប្អូនជាវទៅស្ដាប់សេចក្តីសូមឲ្យបានពរបានជ័យពុទ្ធពរអាយុវណ្ណសុខៈពលៈបដិធានអ្នកពរ5ប្រការអាយេយអើខ្ញុំសូមគោរពបិលាតាមបណ្ណាល័យសាយន្តរាអេយ